Sister មកដល់ថ្ងៃនេះខ្ញុំមានមេរៀនថ្មីមួយទៀតដើម្បីនឹងបង្រៀនបងប្អូនទាំងអស់គ្នាថ្ងៃនេះយើងមានមេរៀនដែលមានឈ្មោះថាបច្ចុប្បន្នកាលធម្មតាទម្រង់សំណួរអញ្ចឹងបច្ចុប្បន្នកាលធម្មតាទម្រង់សំណួរវាមានលក្ខណៈបែបណាអញ្ចឹងសូមយើងតាមដានដោយចិត្តទុកដាក់ទាំងអស់គ្នាអញ្ចឹងយើងមើលអំពីទម្រង់ form អញ្ចឹងយើងគេចាប់ផ្ដើមឡើងដោយ do នឹងវាសំណួរហើយអញ្ចឹងវាមានលក្ខណៈបែបណាយើងតាមដានអ្នកគ្នាឧទាហរណ៍ do I live សញ្ញាសួរមកយើងដាក់ do I live អីចឹងមកឧទាហរណ៍ do you live do we live do they live អញ្ចឹង do យើងប្រើជាមួយនឹង I you we they do ដល់ពេលខាងនេះវិញគឺ does យើងប្រើជាមួយនឹង he she it ទាំងអស់ហ្នឹងយើង does ប្រើជាមួយ he she it do យើងប្រើជាមួយ I we they ក្នុងការបង្កើតទម្រង់សំណួរបច្ចុប្បន្នកាលធម្មតាអញ្ចឹងយើងសួរមក does he live និង does it live នឹងគឺប្រយោគសំណួរប្រើជាមួយនឹង he she it ចាប់ផ្ដើមឡើងដោយ does ចំណែកឯសំណួរជាមួយនឹង I you we they យើងចាប់ផ្ដើមឡើងដោយពាក្យ do ដើម្បីសួរសំណួរអញ្ចឹងចាំបងប្អូនមិនមែនយក do ហើយ do she live ចឹងអត់ត្រូវទេណា do he live ក៏អត់ត្រូវដែរ do it live ក៏អត់ត្រូវដែរអញ្ចឹងគឺវាមានច្បាប់របស់វាយើងមើលតាមទម្រង់ដែលខ្ញុំបានសរសេរឲ្យហើយស្រាប់អញ្ចឹងគេថាម៉េចគេថា question form ទម្រង់សំណួរពាក្យ do និង does ហ្នឹងគឺវាបូកប្រធាន subject ប្រធានហ្នឹងគឺពាក្យនេះហើយ I you we they he she it ហ្នឹងអញ្ចឹងគឺបូកប្រធានអញ្ចឹងកន្លែង subject នោះយើងអាចយកពាក្យទាំងអស់ហ្នឹងមកប្រើ I you we they he she it ហ្នឹងប៉ុន្តែយើងប្រើលក្ខណៈមើលផងអ្វីត្រូវប្រើជាមួយ does អ្វីត្រូវប្រើជាមួយ do បន្តមកទៀតបូក infinitive នេះគឺចង់សំដៅទៅលើកិរិយាសព្ទខ្ទង់ទី1កិរិយាសព្ទខ្ទង់ទី1យល់បច្ចុប្បន្នកាលធម្មតា infinitive តទៀត there is no s at the end of verb in question គេនិយាយថាពុំមានការបន្ថែមអក្សរ s នៅចុងបញ្ចប់នៃកិរិយាសព្ទក្នុងប្រយោគសំណួរឡើយពុំមានការបន្ថែម s អត់មានបន្ថែម s ទេមើលអត់មានបន្ថែម s ទេនៅចុងបញ្ចប់នៃកិរិយាសព្ទនៅក្នុងប្រយោគសំណួរឥឡូវយើងមកឧទាហរណ៍មកដើម្បីដឹងថាវាមានន័យថាម៉េចអត់មាន s ហ្នឹងអញ្ចឹងប្រយោគសំណួរនៅពេលដែលកិរិយាសព្ទគឺយើងមិនបាច់ថែម s វាទេនេះឧទាហរណ៍ she live នេះជាប្រយោគស្របអញ្ចឹងកិរិយាសព្ទទៅថែម s ឲ្យវានៅពេលដែលប្រើជាមួយ he she it ថែម s ប៉ុន្តែ does she live អញ្ចឹង does she live នេះយើងមើលលើអត់មាន s ទេអញ្ចឹងពីព្រោះវាជាប្រយោគសំណួរអញ្ចឹងគេថាម៉េច there is no s at the end of the verb in question ពុំមានការបន្ថែម s ទេនៅចុងបញ្ចប់នៃកិរិយាសព្ទក្នុងប្រយោគសំណួរអញ្ចឹងការដែលគេឲ្យឧទាហរណ៍មកគឺត្រឹមត្រូវឧទាហរណ៍ does she live in Phnom Penh អញ្ចឹងអាកន្លែងពាក្យ live នេះគឺយើងមិនបាច់ថែម s ទេហើយ live នឹងហើយគេហៅថា infinitive កិរិយាសព្ទខ្ទង់ទី1បច្ចុប្បន្នកាលមើលពាក្យ live នឹងគឺ infinitive មិនមែន does she lives ហើយមាន s នេះទេនេះគឺខុសមិនត្រឹមត្រូវទេនេះគេមានថា not ហ្នឹងគឺថាមិនមែនបែបនេះទេយើងខ្វែងមកអត់ត្រឹមត្រូវកន្លែងហ្នឹងអញ្ចឹង does she lives មាន s ហើយគឺខុសអញ្ចឹងយើងមើលដល់ចំណុចមួយទៀតគឺ short answer ហ្នឹងគឺជាបកប្រែថាគឺចម្លើយខ្លីគឺជាចម្លើយខ្លី short answers អញ្ចឹងឆ្លើយមកបើគេឆ្លើយ do យើងប្រើ do មកបើគេឆ្លើយ does យើងក៏ប្រើ does ដែរ does នេះ do បើគេសួរ do យើងប្រើ do បើគេសួរ does យើងឆ្លើយ does យើងប្រើដូចគ្នាអញ្ចឹងយើងឆ្លើយថាម៉េច yes I do yes you do yes we do yes they do តទៀតជាមួយនឹង he she it ម្ដងមិនជាមួយនឹង I we you they do
ចម្លើយខ្លីជាមួយនឹង he she it យើងប្រើ does អញ្ចឹង yes she does yes he does yes it does បើសិនជាយើងឆ្លើយបដិសេធវិញយើងឆ្លើយថាម៉េចជាមួយ IPG day no I do not ឬក៏ no I don't ដូចគ្នាមួយទៀត no you do not ឬក៏ no you don't no we do not ឬក៏ no we don't ដូចគ្នា no they do not or no they don't ចំណែកឯចម្លើយខ្លីបដិសេធជាមួយនឹង he she it វិញយើងឆ្លើយថាម៉េច no she does not ឬក៏ she doesn't ដូចគ្នា does not និង doesn't ហ្នឹងគឺដូចគ្នាប៉ុន្តែនេះទម្រង់ខ្លីនេះទម្រង់វែងអញ្ចឹង no she does not or she doesn't no he does not or he doesn't no it does not or no it doesn't អញ្ចឹងមានអញ្ចឹងកន្លែងហ្នឹងគឺយើងត្រូវតែច្បាស់ខ្លួនឯងដើម្បីកុំឲ្យយើងខុសក្នុងការសរសេរឬក៏ក្នុងការឆ្លើយបើគេឆ្លើយ do យើងបើគេសួរ do យើងឆ្លើយ do វិញមកបើគេសួរ does យើងត្រូវឆ្លើយ does មកវិញមកទើបត្រឹមត្រូវ